បាទសូមអនុញ្ញាតនិងគោរពបាទជំរាបសួរពុកម៉ាយបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននូវព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពិលដែលខ្ញុំលើកយកអត្ថបទនូវព័ត៌មានបាទថ្មីមួយមកជំរាបជូនដែលមានចំណងជើងថាសំតតដាក់ចោលទេកេងប្រវញ្ចកម្លាំងយុវឈាមប្រជាពលរដ្ឋស្រស់ស្រស់លោកអត្តិកាខាន់ពូសែនជ័យឲ្យមន្ត្រីចរាចរណ៍យកលុយសងពលរដ្ឋវិញ បាទមុនចូលទស្សនាក្នុងតាមដានពរមៀនមកសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ like subscribe និង share និងសញ្ញារូបប៉ណ្ដឹងដើម្បីទទួលបានពរមៀនថ្មីៗជារៀងរាល់ថ្ងៃបាទកាលពីម្សិលមិញនេះនៅលើ page ផ្លូវការរបស់លោកផែងវណ្ណៈបានបង្ខុសសាសនាលោកអតិការខណ្ឌពោធិ៍សែនជ័យឲ្យមន្ត្រីចរាចរយកលុយសងបរដ្ឋវិញ បន្ទាប់ពេលមានការរឹតកុលនៅលើបណ្ដាញសង្គម Facebook អំពីមន្ត្រីនគរបាលចរាចរណ៍ខណ្ឌពោធិ៍សែនជ័យចាប់ម៉ូតូប្រជាពលរដ្ឋយកទៅទុកនៅខណ្ឌផាក់ពិន័យ25000រៀលនិងយកថ្លៃរក្សាទុកនៅខណ្ឌមួយយប់30000រៀលព្រោះតែចិះម៉ូតូបើកភ្លើងពេលថ្ងៃនោះ នៅរសៀលថ្ងៃទី5ខែមេសាឆ្នាំ2020អន្តរការខណ្ឌពូសែនជ័យបានលើកកិច្ចប្រជុំបន្ទាន់មួយដើម្បីពីនៃមើលករណីនេះជាលទ្ធផលនៃកិច្ចប្រជុំលោកអន្តរការបានឃើញទៅយោផ្នែកមួយរូបិយបច្ចុប្បន្នយកលុយពីប្រាក់ពីនៃចំនួន30000រៀលពិតប្រកາດមែន លោកអត្តកាបានឲ្យដឹងថាលោកបានឲ្យនីរងផ្នែករូបនេះធ្វើរបាយការណ៍ដើម្បីរាយការណ៍ជូនលោកសណការចំពោះប្រាក់30000រៀលដែលយកមកលើនេះលោកអត្តកាបានឲ្យ ហ uh, ើយន so េះ jorong ផ្នែករូបនោះយកមកប្រកលជូនមកចាស់ដើមវិញលោកអត្តកាមានការសោកស្ដាយយ៉ាងខ្លាំងចំពោះម न्त्री ក្រមអាវ៉ាត់ដែលធ្វើឲ្យប៉ះពាល់សន្តិរម្យរបស់បជីវរដ្ឋលោកមិនគ្រប់ត្រួតចំពោះម न्त्री ខលខូចទាំងនេះទេបាទហើយលានេះម न्त्री មួយរូបបាទគាត់បានផាពីនៃចំពោះប្រជាពលរដ្ឋបាទលើកចំនួនបាទបានយកម៉ូតូប្រជាពលរដ្ឋបាទយកទៅគុំខាំងទុកបាទ ក្នុងបរិយុទ្ធភិន័យចំនួន30000រៀលទៀតផងដែរបាទបាទសូមថ្លែងអំណរគុណព្រៃមិត្តដែលបានតាមដានព័ត៌មានមកសូមអរគុណនិងសូមជម្រាបលា